ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានសារព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម រឿងនេះប្រញដែលល្បីថាថតមិនបានលុយនោះកំពុងខ្លាយជាប្រធានបទមួយដែលជាទីចាប់អារម្មណ៍សម្រាប់អ្នកលេងបណ្ដាញសង្គមយ៉ាងណាបើតាមការលើកឡើងបកស្រាយពីខាងអង្គការសម្បត្តិថាផ្ដល់ឲ្យជារៀងរាល់ខែតែរឿងចំណាយលោកអង្គការមិនអាចទៅគ្រប់គ្រងលុយឲ្យអ្នកណាបានទៀតឡើយ តើតោងនឹងរឿងនេះប្រញនេះលោកអឹមជីវ៉ាប្រធានព័ត៌មានសិល្បករកម្ពុជាក៏បានលើកឡើងផងដែរដោយបានឲ្យដឹងនៅចំនួនទឹកប្រាក់ក្នុងការចំណាយសម្រាប់ក្រុមនេះប្រញដោយលោកអឹមជីវ៉ាបានឲ្យដឹងថាពេលឮថាប្រញថតមិនបានលុយមួយរៀលខ្ញុំពិតជាហួសចិត្តអាណិតអាប្រញណាស់កន្លងមកខ្ញុំធ្លាប់បានហៅអាប្រញ ទៅថតស្ប៉តពាណិជ្ជកម្មឲ្យក្រុមហ៊ុនជាច្រើនដែលខ្ញុំជាអ្នកដឹកនាំផលិតពេលថតចប់គឺខ្ញុំបើកលុយឲ្យភ្លាមៗសូម្បីតែមួយរៀលមិនចំពាក់ផងដោយថតម្ដងពី1,000 ដុល្លារក្នុងមួយក្រុមថតចប់ភ្លាមបើកលុយឲ្យភ្លាម ខ្ញុំមិនយល់ថាលុយដែលខ្ញុំបើកឲ្យអប្រញជាច្រើនស្ប៉តផ្សេងៗដែលថតឲ្យខ្ញុំមិនតិចជាង2,000 ដុល្លារទៅ3,000 ដុល្លារបើមួយក្រុមចែកគ្នាក៏មានចំណែកអប្រញដែរមិនជ្រៀតជ្រែករឿងលុយនឹងទេតែវាឆ្ងល់ហេតុអីអប្រញអត់បានមួយរៀលលុយហ្នឹងវាបាត់ទៅណា ឬមេដឹកនាំអប្រញគេសន្សំលុយទុកឲ្យប្រញថ្ងៃក្រោយបានគេឲ្យបើឲ្យអប្រញអប្រញក៏មិនចេះទុកដែរចាំមើលថ្ងៃក្រោយទៀតមើលក្នុងនាមខ្ញុំជាអ្នកផលិតករមួយរូបខ្ញុំពិតជាមិនគ្រប់គ្រងការគេងប្រវាញ់លើកម្លាំងពលកម្មក្មេងឡើយ អប្រញម៉ែអូវាក្រណាស់ខ្ញុំធ្លាប់ទៅផ្ទះអប្រញផ្ទាល់នៅខេត្តសៀមរាបហេតុអីប្អូនជួបរឿងបែបនេះទៀតអាណិតអប្រញណាស់ខ្ញុំក៏មិនជឿថាមេដឹកនាំអប្រញធ្វើបាបវាដែរព្រោះដោយសារតែមេដឹកនាំអប្រញនេះហើយបានធ្វើឲ្យអប្រញល្បីមានគេស្គាល់ អញ្ចឹងមានតែចាំមើលចាំស្ដាប់ការបកស្រាយទាំងអស់គ្នាកុំអាលវិនិច្ឆ័យតែម្ខាងបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា